ចាំបងប្អូនឥឡូវនេះទឹកយើងពុះហើយហើយខ្ញុំនឹងបងត្រីបងត្រីចូលទៅបងហើយអឺនេះគឺពុះហុកពុះហុកបងប្អូនហុកខ្ញុំដាក់ពុះហុកឲ្យវារៀងចាស់បន្តិចព្រោះស្លមិនស្អាតបងប្អូនយើងជាខ្មែរដូចគ្នាហ្នឹងគឺចូលចិត្តណាហុកអស់យើងបងតិចពេកស្លមិនស្អាតវាឆ្ងាញ់វាអត់មានខ្លាំង ឡើងឈ្ងុយបងប្អូនឈ្ងុយក្លិនស្លឹកគ្រៃដែលយើងបុកហ្នឹងចុះបងប្អូនឥឡូវនេះគឺយើងធ្វើការបងជាមួយអំបិលមួយស្លាបព្រាកន្លះហើយប៊ីចេងសម្រាប់ស្ករដូចគ្នានឹងប៊ីចេងដែរណាអានេះគឺយើង រួចរាល់ហើយនឹងចាំតែការបងបន្លែគឺឆ្អិនរួចរាល់តែម្ដងចាំបងប្អូននេះគឺជាផ្សិតតែខ្ញុំស្រុះហើយណាយើងស្រុះពីទឹកអីទៅបើសិនជាបងប្អូនមិនចូលចិត្តល្វីងគឺយើងស្រុះដាក់ជាមួយនឹងអំបិលបើបងប្អូនចូលចិត្តល្វីងគាត់ស្រុះហើយស្រុះតែមួយទឹកទៅហើយគឺទុកស្លទៅគឺបានហើយខ្ញុំស្រុះដល់ទៅ2-3ដងណាបងប្អូនតែអត់បានបង្ហាញបងប្អូននេះគឺយើងស្រុះមកពុះយកម្លៀងមកពុះយកម្លៀងបន្តអត់បាន3ដងទៅបាត់ល្វីងហើយ ចាក់បញ្ចូល
ចាបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លរបស់យើងគឺបានឆ្អិនរួចរាល់ជាមួយនឹងផ្សិតផងណាហើយតែបន្ថែមជាមួយនឹងបន្លែដែលត្រូវផ្សិតដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ណាបងប្អូន ហើយបន្លែនេះយើងមិនត្រូវឲ្យវាពុះយូរទេពេលវាពុះយូរវានឹងអស់ពណ៌ដែរបៃតងចឹងសម្លនេះគឺបានឆ្អិនរួចរាល់ហើយណាបងប្អូនគឺបានឆ្អិនរួចរាល់ហើយនេះបងប្អូនឃើញទេគួរឆ្ងាញ់ណាស់ចា៎អូខេតោះចាំបងប្អូនទាំងអស់គ្នា ចាំបងប្អូនទាំងអស់គ្នាឥឡូវនេះសម្លនេះគឺបានឆ្អិនរួចរាល់ហើយធ្វើការដួសដាក់ចានតែម្ដងណាបងប្អូនចាំបងប្អូនទាំងអ្នកឥឡូវនេះគឺសម្លរបស់ខ្ញុំបានឆ្អិនហើយណាហើយក៏ដួសដាក់ចានសម្រាប់ធ្វើការញ៉ាំ ឥឡូវនេះបើសិនជាបងប្អូនពេញចិត្តជាមួយនឹងម្ហូបប្លែកៗរបស់ឆានែលហូមខុកបងប្អូនកុំភ្លេច subscribe មួយណាចា៎ដើម្បីបានវីដេអូថ្មីៗទៀតអូខេចា៎